ទេសនាគជនជាទីគ្រប់រយៈពេល11ខែពលចាប់ពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2021កัมពុជាបានសម្រេចការនាំចេញតំណែងក្នុងទំហំទឹកប្រាក់ចំនួន15,613លានដុល្លារកានឡើង22កណ្ដោសញ្ញា6%បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2020របាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកោះបញ្ជាក់ថា សំណាទីការនាំចេញរបស់កម្ពុជាមានការកើនឡើងក្នុងរយៈពេល2ខែនេះដោយសារកំណើននាំចេញផលិតផលវិយញ្ញະພັນកង់និងទំនិញផ្សេងៗ រយៈពេល11ខែពុលចាប់ពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2021កម្ពុជាបានសម្រេចការនាំចិញ្ចឹមតំណែងដកមាសក្នុងទំហំទឹកប្រាក់ចំនួន15,613លានដុល្លារកើនឡើង22កំណត់សញ្ញា6%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2020បើតាមរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបង្ហាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី11ខែមករាឆ្នាំ2022បានគូបញ្ជាក់ថាកំណើននៃ សំណុំចិញ្ចែងរបស់កម្ពុជាមានការកាន់ឡើងក្នុងរយៈពេល11ខែឆ្នាំ2021ដោយសារគํานៅសំណុំចិញ្ចែងផលិតផលវិទ្យាសាស្ត្រកង់និងតំណែងផ្សេងៗតំណែងផ្សេងៗទាំងនោះរួមមានគ្រឿងសង្ហារឹមស្បែកសัตว์មានរោមកៅស៊ូកដាកង់ផ្លាគេវត្ថុសម្រាប់ជាំសំណង់ធ្វើពីផ្លាស្ទិកសូឡា ខ្សែភ្លើងនិងប៊ុំខ្សែភ្លើងគ្រឿងអេឡិចត្រនិចនិងភៀបបំណែកជែកស្កសកសិផលផ្សេងៗដំឡូងមីនិងស្វាយរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចបានឲ្យដឹងទៀតថាចំពោះការនាំចូលវិញក្នុងរយៈពេល11ខែឆ្នាំ2021កម្ពុជាសម្រេចបានទំហំទឹកប្រាក់2400លានដុល្លារកើនឡើង25កណ្ដាสัญญา3%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំមុនដោយសារកํานាននៃការនាំចូលក្រណាត់គ្រឿងសំណង់ប្រេងឥន្ធនៈនិងតំណែងផ្សេងៗ តាមរបាយការណ៍ក្នុងខែវិច្ឆិកាឆ្នាំ2021សេដ្ឋកិច្ចប្រទេសកម្ពុជាបានបង្ហាញពីភាពប្រសើរឡើងវិញបន្តិចម្ដងៗបន្តែពុំទាន់អាចវិលមករកភាពប្រក្រតីភាពដូចកាលមុនមានការរឹករិះដាននៃជំងឺកូវីដ -19 នៅឡើយទេ។សេដ្ឋកិច្ចកម្ពុជារំពឹងថានឹងមានកំណើនវិជ្ជមានក្នុងឆ្នាំ2021ដោយសារការងើបឡើងវិញនៃស្ថានភាពសេដ្ឋកិច្ចសកលសេដ្ឋកិច្ចដៃគូពាណិជ្ជកម្មរបស់កម្ពុជានិងការចូលរួមពីប្រជាជនកម្ពុជាក្នុង ការបំពេញកាតព្វកិច្ចបវស្ងដើម្បីការប្រយុទ្ធជំងឺកូវីដ19និងគោរពតាមគោលការណ៍3គំ3ការពី